ขอบคุณที่มาต่อมากันการประชุมในวันเสาร์เคมบอดี้เนี่ยใส่เนี่ยบองเนี่ยตีมวยเดี๋ยวใส่สปรายสปรายยังก็สปรายได้ผมถ้าบอกเลยสปรายยังก็สปรายบุษธาสาสิทธิ์โจ้ปนังไฮเนอร์ใบเงี้ยที่เราติดเจ็บปนังไฮเนี่ยใบเงี้ยนี่คือเงี้ยหมอบองบ่าด่วนไล่ไหมเนี่ยเงี้ยกับคละมาบองติ้งตุยมาเลยยงกระทะอัดได้บริษัทก็หลบวัวแล้วมองอัดได้ชุบขี้ใหญ่ต้องจะโจมปีคายอัดได้ชุบขี้เนี่ยบนเมาเนี่ยจะแปะโดสุดท้าเจมูเจพีจะไปยืนแผลมั้งอัดชลาแผลไปเจอทำเมาเจอเลยแต่เนี่ยมีนเบบีอัดติพีบมองอ่ะสมัยไก่ก็พิงเดย์มองควีนหมองอะไรควีนหมองโอเคเอาคนจังเล่นก่อนแล้วก็ชื่อไหนจังชุบก่อนจังคลังมองใช่นี่โอ้ยหอมได้แล้วมองนั่งไงนั่งใช่ป่ะนะโอ้นี่โอ้สักสักก็ล็อกเขาโอ้ปั๊มบริจิตรวงบ่งตัวยี่ห้อมนะฮะจนตัวจะรักกับใครแต่ตัวไม้ก็เนื้อตัวใสก็เนื้อทุ่นใสไปรอเนาะแต่ดิสก์ก็เหมือนอย่างตัวทวัดหนึ่งไม่มาก็ทุ่นจะไปเบียร์เฟียร์นะเบียร์เฟียร์แต่บุ้ยสอยเงาบุ้ยแต่โป๊ะตาแล้วบ้านเย่เฉินเนี่ยเชียวบ้านได้หมดมวยนิติกับบ้านบองมวยนิติกับบ้านบองชิมาโต้เรียนดีกับซานบัดจำเรียงมวยนาทีกับใบบองได้เสียงดาวมรบาดในเนียงสกุลนิสาบอกสายลังเวงดาวขยะอึ้งนิมลอดอึ้งรัฐาจำมวยในจีเรียงกระร้อยจีเจนโน้ตุกเตเมื่อแต่เมื่อวานแล้วจะแบบแล้วเปลี่ยนซะในอัพในบ่ายติดโจนจ้ามยกนี่นั่งกับข้ออ่ะบุญบ่ายเธอเนาะปีมวยแอคชั่นบองมองเพียบแต่ไหลบองเพียบบองเพียบไหมบ่าปิดประกาศใส่เมียเนี่ยบ่าคือบองเพียบถ้าก็บองหายคือเหมือนนึกได้มีทะเลบองกรุบบองเพิ่มมาโดยกวาดเลยบ่าเมนเทนอาสาห้าว
Lisa ha. Ah ke dia sat kepus ai dia sat kepus. Chang at. Mà chôn đi cho làm bọt lại chứ. Cứ nhánh khua bỏ bỏng tới. Nhóm sẽ điếng lấy này. Sẽ điếng miên pin nè. Bà khơi bà nâng đắng ấy nè. Bà sát. Khua sát. Hai cầm bông tài lập bay trong social media bà. Ồ. ប៉ុន្តែគាត់ចេះជារបៀបតារាសម្ដែងផងតារាចម្រៀងផងបាទគាត់អាចធ្វើឈួតធ្វើជាបានមកចប់អូធ្វើឈួតធ្វើជាតួដែរបាទឈួតជាផោះទៅអត់មនុស្សប្រុសតួណាបងប្រុសសម្លេងនេះគឺផោះហ៎ប្រុសប្រុសបាទប្រុសបងអត់ដៃជួតទេគឺមិនដៃជួតពេកទេរហូតសំសាយចាំបាច់ចាប់ផោះហ៎បាយខ្រយខ្ញុំណាដូចបងធ្វើលើមុនសាច់ដុំគឺមនុស្សប្រុសពេញលក្ខណៈគេហៅថាអ្នកបដាល់3ហ្មងអ្នកបដាល់បាទអ្នកបដាល់3អើយអត់ស្គាល់គាត់ដូចស្គាល់ជួចវ៉ាអញ្ចឹងមែនទេមែនអត់ដល់តែបងនិយាយមិនត្រូវហ្មងបងខ្ញុំនងនិយាយមិនស្គាល់ស្គាល់ព្រៀងជួចវ៉ាអត់អឺរៀងដូចចនស៊ីណាអញ្ចឹងបាទសមត្ថភាពគាត់ដូចឈួតជឿទេបងអញ្ចឹងបាទនិយាយមិនទៅប្រុសបីលក្ខណៈសាច់ដុំមួមបាទហើយគាត់អត់ស្រាញ់ស្រីទេគឺអើគាត់អត់ស្រាញ់ប្រុសទេគាត់ស្រាញ់ស្រីប្រុសប្រុសមិនលក្ខណៈស្រាញ់ស្រីគាត់គាត់គិតចេះគាត់តារាសម្ដែងផងតារាបង្ហាញម៉ូដផងតារាចម្រៀងផងគាត់ទេអ្នកបដាល់ទៅចេះប្រាប់គាត់ចុះមកដែរតែជឿចប់មិនញ៉ាំស្រាប់សលេងនិយាយត្រង់គឺស្រាប់សលេងសិរីងតុយគេពីសិរីងតុយបន្តិចសិរីងបងវ៉េតបន្តិចបើថាច្បាស់មែនណាស៊ូមែនហ្នឹងទៅដល់បើខាត់ពេលទេណាចុចចំម្នាក់ចំចំហ្មងទៅចឹងនឹងបងខ្ញុំមែនមានសួរបងលោបងចាយមកចោចាថៃបាយផងទៅឲ្យមិនចោចាចឹងចាអស់តាអូនយកពីពពលោកឥឡូវទីមកសួរគាត់សួរគាត់ទៀតសួរទៀតសួរទៀតបងមកអាជ្ញានឹងបងជួបខ្ញុំថ្ងៃចុងក្រោយថ្ងៃណា2011ហ៎តា2011 12ឆ្នាំមិនតែទៅល្បីគេជេឥឡូវទេល្បីគេជេបាទអត់ទៅបងវេតនឹងមែនទេបងវេតបងវេតចោព្រោះបងវេតថាជួបបងវេតតែជួបទេប្រាប់ថាអ្នកបដាលមានមុំហីមិនជឿគាត់ហៅថ្ងៃនេះគាត់ធ្វើការនៅអង្ការស៊ីម៉ាកស៊ីម៉ាទូទូហ្នឹងទូរហូតបាទបានផ្ទុះបានផ្ទុះតម្រងបាទអាចអ្នកដែលគៀកយើងមែនតើនេះទៅជួបថ្មីថ្មីទៀតបាទអេអាយទិញទឹកធុងនោះទៅពេលឃើញផ្ដាល់ចេះហើយដល់ពេលអត់ប្រាប់កាពេលដូចចង់និយាយធុងមិនទៅវណ្ណរាបងនៅតែបញ្ជាក់ថាគាត់ឈួតជាដោយបានមកបងមកកプレអ្នកឈួតជាណាមានឡើងទុយដើម្បីឲ្យបងយំរងក៏ឈួតមកកプレដែរមិនបញ្ជាក់ហើយនិយាយនឹងឯងបានខ្ញុំនិយាយត្រង់ខ្ញុំចាប់សលេងមកគឺទុយសលេងអឺណាគាត់ជើងនឹងបើយកគាត់ជើងសម័យក៏ style គាត់នៅរៀងបរាណដែរចាំឲ្យប៉ិតម្នាក់មួយឥឡូវថាមិនក៏ហកអត់ចំសុំយកប៉ិតមកយំមុនឃើញនិយាយនឹងគឺពោះគាត់ដាក់ពវៀនបានបាទគាត់តារាសម្ដែងផងបាទនេះផងបងឡាច់បងឡាច់ធ្វើបានតែមួយតែមួយតែមួយអូខេតាគាត់មកចំណុចកំពុងតែពាក់បានពងពាកស្អីពងពាកអីកំពុងពាកអីកំពុងពាកអាវពណ៌សអូខេពងពាកអាវសត្រាប់ត្រូវតាឥឡូវសុំម្នាក់មកឈ្មោះពិតប្រកបលីណូអ្នកបដាលគឺក្រុមសំណាក់ក្រុមសំណាក់ខ្ញុំមិនដែរស្គាល់ទេដឹងគេមិនអាចដាក់មកទេអឺក្រុមសំណាក់ក្រុមសំណាក់ល្បីល្បីចាខ្ញុំមិនដែរស្គាល់គាត់អញ្ចឹងគេអាចដាក់មកគឺគេដាក់អ្នកស្គាល់ស្គាល់អូតោះថាសុំឈ្មោះមួយបងសុំឈ្មោះបងញ៉ាំសំអូនតាលេចសម្រាប់បងប្រាប់ឲ្យគឺជាតារាសម្ដែងដែលកំពុងតែល្បីក្នុង social media ហើយគាត់ក៏មានសាច់ដុំសង្ហាគឺលោកសេងមង្គលបងអូនបងអូនមិនសលេងអញ្ចឹងទេតែឡបងសុំនិយាយមួយទៀតហ្មងណាបងតុយតុយអរិសិយោលេចសម្រាប់ហ្មងលេចតែដៃឯងបាទសម្រាប់អ្នកក្រោយតែដៃទៀតតែនិយាយធៀបប៉ិតណាសលេងគឺចាញ់មកខ្ញុំដឹងខ្ញុំគិតថាបងតុយមួយបងវ៉េតពោះតែស្រៀងគ្នាពុំតុយអាកតុយគាត់ហ្នឹងគឺគាត់ច្រៀងមកពីដើមគឺគាត់កតុយអញ្ចឹងបាទណាតាឥឡូវជឿលីណូជឿរដ្ឋាជឿលេចតន្ត្រាឬក៏ជឿខ្លួនឯងការគិតរបស់ខ្ញុំតាំងពីគាត់ច្រៀងប្រូតបងខ្ញុំគិតថាជឿគាត់អង្តុយខ្ញុំនិយាយចលេងណាប៉ុន្តែឥឡូវបងរដ្ឋានិយាយទៀតអង្តុយបងខ្ញុំដូរឬក៏មិនដូរអត់ដូរទេដូរតាំងតុយបាទហើយណាខានជួបគ្នាយូរបើថាមកជួបទៀតក៏ល្អមើលអូតែបងតែគាត់តែទៅផ្ទះទេហើយបើគាត់ឆ្លៀតមកភៀនអិនទៀតដល់កតាបើថាមិនដូរច្បាស់តាសូមជឿបាក់ជឿតែខ្ញុំសំឡាញ់ក៏ខ្ញុំភ្លេចគេហើយគ្មានសងឡើយសូមបីកូនចិន
ឈ្នះអត់មានសត្រូវសលេចេញមកគឺខ្ញុំថាអន្ទុយហ្មងសលេចេញមកអឺនលះអលះណាខ្ញុំអត់សលេងទៅ 100% បងថាអន្ទុយហ្មងសលេចេញមកកាយគេពេញហ្នឹងហ្មងគាត់អាសាស្មូតអឺអើយទៅពេលមកស្អីសើគាត់ស្មូតអាសាស្មូតឥឡូវចេះសាគាត់ស្មូតបងស្មូតរស់ស្មូតបាត់មួយណាក៏បានដែរបងដែលល្បីខាង TikTok អេអើយអោអាត្រៀតអាត្រៀតណាស់អើយអស្រងាត់អើយយប់យន្តទន់ស្ងាត់សត្វចូលអត្រនំពីរួមសំលេងបាត់ពលេងហើយអស្ដាច់ផ្ទំអើយលឺស្គាល់ហើយអោក្រឹមក្រឹមហើយអើយលឺស្គាល់ក្រឹមក្រឹមរំដំអរិត្រៃអើយអោណាអរិត្រៃអើយអូគាត់ណយណយគឺថាមកបេនមកបេនមកទៅសកលនេះសាទិញពាតិតរបស់ប្រុសតែឈឺព្រោះអត់ឲ្យបងឈឺព្រោះព្រោះឈឺព្រោះមែនបាទមូលចាបងប្រហែលភាគរយដែលដំបងស្ដាប់មកម៉ៃទៅអន្ទុយម៉ៃទៅទុយទុយដំបងពេលសមកដឹងតែពេលឈៀងមែនតើគឺដូចអាអឺណាកលក្លាក់ព្រោះអន្ទុយគាត់ឈឺបាត់ពីដើមគាត់មានកន្ទុយកន្ទុយអឺនគាត់ហ្នឹងហើយតែគាត់អត់ឲ្យឈឺមកសម័យទេហើយមួយវិញទៀតអត់ដែរគាត់ដឹងថាបងអែមរៀងឈៀងឯងអត់ដឹងគាត់ចេះឈៀងហើយខានជួបគាត់យូរមែនទេអត់ដឹងឃើញបងអែមរៀងហ្មងគាត់ថាពេលគាត់ថាល្បីសូសលមេឌៀហ្នឹងគិតមួយដែរបើមកឃើញតែបងអែមរៀងរហូតទក់សាច់ឥឡូវសំខាន់មកជីមកជីកូនទាកូនទាទៀតហើយជីរោមចុះវាមិនចឹងបងប្អូនសម័យជីកូនទាបើជីមិនផ្អើបិញបើមែនហ្នឹងមកនិយាយមែនបងខ្ញុំជំរាបសួរបាទជំរាបសួរតែពួកខ្ញុំជួបបងតែតាម TikTokFacebook អីចឹងណាបងគឺសប្បាយចិត្តដែលបានជួបបងខ្ញុំមិននឹកស្មានថាកម្មវិធីល្បីទាំងមូលជេងតែគេហៅថាព្រីដើមជេកមកអូយអញបងខ្ញុំបងខ្ញុំតែគាត់និយាយដើមពោបាទដើមពោហ្នឹងដើមពោឥឡូវចេះបើបងប្អូនមួយចំនួនដែលសុំទោសមិនបង្កើតជាការគ្រប់គ្រងឬក៏បង្កើតជាអ្វីមួយទេចង់ឲ្យបងអែមរៀមគឺនិយាយពី background បងទីថាតើសម្រាប់បងអាចនិយាយថាបងធប់ទទួលបទពិសោធន៍អ្វីខ្លះឬក៏បានរៀនដល់បណ្ណាបណ្ណាដើម្បីបងប្អូនយើងបានដឹងថា
background บ่គាត់មិនមែនជាមនុស្សសាមញ្ញជនទេបាទ background នេះមានក្បាល microphone បាទនិយាយទៅថ្ងៃខ្ញុំអែមរៀមជាអតីតនិស្សិតវិទ្យាល័យវិទ្យាល័យវិចិត្រសិល្បៈវិចិត្រសិល្បៈនៅសាលារចនាយើងហ្នឹងផ្នែកគំនូរផ្សាយបាទគំនូរផ្សាយយល់ពីគំនូរផ្សាយអត់ទេអត់ទេបាទអូខេអត់យល់អត់ទេហ្នឹងគ្រាន់ថាតែវាសោះយល់តែយើង graphic design អូយូ graphic design អាចដឹងបើណាគំនូរស្អីមិញអត់ដឹងតែគំនូរផ្សាយអត់ដែរទេត្រឹមតែបោះហ្នឹងក៏បានអាហារូបករណ៍ទៅរៀននៅស្រុកបរាំង7ឆ្នាំបាទផ្នែក design គឺ design យើងមានច្រើនប្រភេទ fashion ផងលៀមពាក់ផងគ្រឿងសង្ហារឹមផងតុបតែងផ្ទះហ៎ interior design ហ្នឹង decoration ខ្មែរយើងហៅថាតុបតែងបាទដល់ពេលភាសាអង់គ្លេសថា interior design អូខេហ្នឹងហើយអញ្ចឹងស្អីក៏ដោយតែ design រៀនទាំងអស់នៅប្រាំ7ឆ្នាំចុះយូរ7ឆ្នាំបាទបានទទួលលទ្ធផលឯដែរលទ្ធផលមកជាបណ្ឌិតបាទគេឲ្យពីប្រាំមកទៀតបាទបាទហ្នឹងហើយបាទហើយមួយទៀតពេលនិយាយប្រាប់គេថាខ្ញុំបណ្ឌិត design គេសោចគេថាធ្លាប់បណ្ឌិតច្បាប់ច្បាប់បកកើតឆ្នាំដុកទ័រដុកអីអញ្ចឹងបណ្ឌិតដុកទ័រផ្នែកចាក់បែកវះអញ្ចឹង7ឆ្នាំវាគ្រប់គ្រាន់មកពីស្រុកខ្មែរយើងថ្មីពេកសម្រាប់វិស័យមួយនេះបងមែនទេណាបណ្ឌិតសិល្បៈហ្នឹងបន្តែខ្ញុំធ្លាប់ឃើញមានអ្នកសិល្បៈយើងបានឃើញស្នាដៃបងដាក់តាំងបង្ហាញនៅសារមន្ទីរឬក៏កន្លែងតាំងពិព័រណ៍នៅឯប្រទេសក្រៅមានអត់ទេបាទតាំងម៉ូដសម្លៀកបំពាក់នៅប្រទេសអ៊ីតាលីនិងតាំងគ្រឿងសង្ហារឹមនៅប្រទេសបារាំងអូហ្នឹងហើយអញ្ចឹងយើងមានមែនតែខ្ញុំផ្លាប់លឺបងគង់សជាតិក៏ដល់គាត់ឃើញគាត់ថតគាត់និយាយតាម social media គាត់ហ្នឹងហើយអញ្ចឹងវាតំណាងប្រទេសកម្ពុជាមែនតំណាងអែមរៀមមែនណាទៅស្រុកខ្មែរហ្នឹងហើយបាទបាទទុកចិត្តស្រុកខ្មែរហ្នឹងហើយអញ្ចឹងវាមោទនភាពដែរតែយើងមានវត្ថុសិល្បៈចេញពីស្រុកខ្មែរទៅតាំងនៅបរទេសអញ្ចឹងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងព្យាយាមស្វែងយល់ពីវិស័យមួយនេះដើម្បីលើកស្ទួយគាត់ឲ្យមួយទៀតក៏ឲ្យគាត់បាក់ទឹកចិត្តបើណាសុំចិត្តបងក៏បាក់ទឹកចិត្តដែរបងធ្វើល្អមែនទេបាក់រហូតដែរនេះវាឲ្យឡើងវិញបងឲ្យឡើងវិញខ្ញុំគាំទ្រនិយាយពាក្យសេនគឺបងប្អូនគាំទ្របងពេញទំហឹងដឹងតើអត់ឲ្យធៀបប៉ុណ្ណឹងខ្ញុំនិយាយសេនមកក៏គាំទ្របងដែរព្រោះថាអរគុណច្រើនមកដោយសារខ្ញុំចូលចិត្តបែប fashion តែខ្ញុំជឿមើលម៉ូដបងគេអញ្ចឹងណាបងម៉ូដអែមរៀមអត់សួរអត់ទេចាំទៅម៉ូដអែមរៀមផ្លោះស្លៀកឧទាហរណ៍នេះរ៉ូបនេះបើសិនជាខ្ញុំប្រើអំពងចេះធម្មអត់ទេបងអែមរៀមរ៉ូបដែរបងពាក់គឺខ្ញុំស្រឡាញ់នឹងអស់ខ្ញុំនិយាយមែនណាអីរៀមហ៎ខ្ញុំមែនក្អីមិនបងដឹងធំផងអញ្ចឹងសម្រេចមកគឺកញ្ញាអឹងនិមលកូនស្រីរបស់លោកអឹងរដ្ឋាទីមិនត្រឹមត្រូវទេអូយចំណាស់ហ្នឹងឯងមកអីទៀតទេPNN Plus បណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង